ចេញពីទីនេះតើអ្នកហៅអ្នកណាថាក្មេងរពីតូចបើចង់ស្លាប់ក៏គ្រាន់តែនិយាយទៅអ្នកវាពិតជារស់រវើកណាស់ស៊ូឡានីលេនស៊ឺស៊ឺបេយូខ្ញុំប្រកាសចាប់ផ្ដើមថ្ងៃនេះខ្ញុំបានតាមរកកេយើងឈួនជាផ្លូវការស៊ូឡានយីវតើអ្នកចង់មានន័យយ៉ាងណាវាសាមញ្ញណាស់ចាប់ផ្ដើមថ្ងៃនេះអ្នកណាដែលប្រឆាំងនឹងកេយើងឈួនវានិយាយអំពីខ្ញុំស៊ូឡានយីវប្រឆាំងនឹងគ្រូសាស៊ូតើអ្នកយល់ទេអ្នកខ្សោយយើងមិនអាចមានលទ្ធភាពធ្វើឲ្យគ្រូសាស៊ូអាក់អន់ចិត្តបានទេលីនស៊ូស៊ូដើម្បីឲ្យមានភាពស្មោះត្រង់ខ្ញុំពិតជាកោតសរសើរអ្នកណាស់អាចទ្រាំទ្របានការវាយលុកម្ដងហើយម្ដងទៀតរបស់គេយើងឈួនតាមឡាយខ្ញុំគិតគេយើងឈួនក្រវីអ្នកក្រវីកន្ទុយរបស់អ្នកហើយដើរចេញរបៀបអ្នកខ្លាចអ្នកមិនអាចយកឈ្នះខ្ញុំបានទេនោះគឺជាស៊ូឡានយីវតើពួកគេចាប់ផ្ដើមនិយាយដោយរបៀបណាស៊ូឡានយីវនេះមានអំណាចខ្លាំងជាងបេយូទៅទៀតគ្រូសាស៊ូមកពីជាងឆេងរបស់យើងគ្រូសាដំបូងកាលពីឆ្នាំមុនខ្ញុំក៏បានបរិច្ចាគទៅសារមន្ទីរប្រវត្តិសាស្ត្រសាលាផងដែរបានបរិច្ចាគអគារមួយស៊ូឡានយីវក៏ជាស្រីស្អាតប្រចាំសាលាដែរលទ្ធផលសិក្សាគាត់ស្មើនឹងកេយើងឈួនពួកគេទាំងពីរនាក់តើអ្នកដឹងទេថាថ្ងៃនេះតើថ្ងៃណាហើយថ្ងៃនេះជាថ្ងៃកំណើតរបស់ខ្ញុំវាគ្រាន់តែជាពិធីខួបកំណើតប៉ុណ្ណោះថ្ងៃកំណើតខ្ញុំនិងអ្នកស៊ូឡានយីវជាមួយគ្នាមិនមែនពួកគេទាំងអស់គ្នាជាមិត្តរួមថ្នាក់ទេនាងស៊ូឡេនយូមិត្តរួមថ្នាក់ណាសូមឈប់បានទេឈប់ធ្វើជាមនុស្សមិនសមហេតុផលទៀតតើអ្នកស្ដាយក្រោយទេដែលបាននៅជាមួយខ្ញុំបាទចាសោះខ្ញុំសោកស្ដាយវាល្ងងខ្លៅសម្រស់សាលានិងទេពកោសល្យសាលាជីវិតមុនគេយើងឈួនស្រឡាញ់នាងស្រឡាញ់ដល់ស្លាប់តើអ្នកបានស្ដាប់ការផ្សាយថ្ងៃនេះទេការចាក់ផ្សាយអ្វីនោះមិនអាចទៅរួចទេតើខ្ញុំគួរធ្វើអ្វីគ្មានហេតុផលណាដែលយើងមិនអាចជឿវានោះទេតើយើងគ្រាន់តែនឹងប្រកួតកេយើងឈួនមែនទេតើអ្នកកំពុងឈរនៅទីនោះដើម្បីអ្វីអ្នកមិនបានព្យាយាមជួយខ្ញុំកែម្អទេថ្នាក់មែនហើយត្រឹមត្រូវហើយបាទចាសស៊ូខ្ញុំនឹងមិនបោះបង់ចោលឡើយខ្ញុំកំពុងចាក់ចេញឥឡូវនេះលីហើយស៊ូមកញ៉ាំអាហារពេលល្ងាចនៅផ្ទះខ្ញុំយប់នេះស៊ូខ្ញុំបានសម្បត្តិភាពយន្តពីសញ្ញាវាជាប៉ោទីតានិកតើវាសម្រាប់យប់នេះទេយប់នេះម៉ោង 8 យប់ថ្ងៃស្អែក Titanic វាត្រូវបានយកចេញពីអេក្រង់លីនយ៉ាងតើអ្នកអាចគុំប្រើរបស់ទាំងនេះការលបួងស៊ូនាងមានការប្រឡងរបស់នាងឆាប់នេះតើអ្នកដឹងទេដូច្នេះវាគួរតែត្រូវបានកែលម្អអារម្មណ៍សោភ័ណភាពផ្ទាល់ខ្លួនរបស់ខ្ញុំតើពួកគេទាំងអស់គ្នាដូចអ្នកដែរឬទេអ្វីដែលគាត់ដឹងគឺគ្រាន់តែកប់ខ្លួនឯងនៅក្នុងការសិក្សារបស់គាត់តើពួកគេពិតជាយល់ពីសោភ័ណភាពមែនទេខ្ញុំលោកកេយើងឈួនស្ងប់ស្ងាត់លោកកេយើងឈួនគីកាវ៉ាឪពុកម្ដាយខ្ញុំចង់ទៅយប់នេះអ្នកញ៉ាំអាហារមួយពេលសិស្សម្នាក់នេះតើខ្ញុំស្គាល់អ្នកទេតើអ្នកណានៅសាលាមិនស្គាល់ស៊ូឡេនីវគូជីងឈួនតើអ្នកកំពុងធ្វើពុតដើម្បីអ្វីសុំទោសស៊ូខ្ញុំនៅតែត្រូវផ្ដល់ឲ្យនៅថ្ងៃនេះសិស្សនេះបានទទួលការបង្រៀនអូល្អណាស់លោកកេយើងឈួនស៊ូឡានយីវគឺជាកីឡាករដ៏ឆ្នើមម្នាក់លេងពិបាកដើម្បីទទួលបានលោកកេយើងឈួនអ្នកបានឈ្នះចិត្តកូនស្រីរបស់គ្រូសាស៊ូរួចហើយពេញចិត្តហេតុអ្វីបានជាអ្នកព្យាយាមយកវាពីខ្ញុំតើអ្នកដឹងអ្វីខ្លះស៊ូតោះទៅលីនយ៉ាងមានអារម្មណ៍ខ្មាស់អៀនតោះមើលគុណពេលក្រោយមិនអីទេខ្ញុំមានពេលគ្រប់ពេលលីនយ៉ាងហេតុអ្វីយើងមិនទៅមើលវាជាមួយគ្នាខ្ញុំនឹងផ្ដល់ឲ្យអ្នកនៅអ្វីគ្រប់យ៉ាងសូមប្រឡេកមើលបញ្ហាធនធានមាត្រឹងនេះខ្សែជំនួយតាមពិតទៅយើងអាចសាកល្បងវិធីសាស្ត្រផ្សេងពីរ៉ាមីតរាងត្រីកោណរលួយទៅជាពីរ frustums បន្ទាប់មកកញ្ញាភាពខុសគ្នានៃបរិមាណតើនោះមិនមែនជាវិចារញ្ញាជានេះទេអូត្រូវហើយអ្នកបានលើកឡើងពីរឿងនោះកាលពីសប្តាហ៍មុនការកញ្ញាដោយប្រើផ្ទៃកាត់ស្រុកគ្នាអនុញ្ញាតឲ្យខ្ញុំមើលគីកាវ៉ាអ្នកពិតជាចិត្តល្អមែនតើខ្ញុំកំពុងសុបិនមែនទេ
តើអ្នកចង់ស្លាប់ទេលោកកេយិនជួនមានអ្វីខុសជាមួយអ្នកអនុញ្ញាតឲ្យខ្ញុំមើលហេតុអ្វីខ្ញុំបានបុកកង់របស់ខ្ញុំកាលពីម្សិលមិញស៊ូឡានីកាលពីជាតិមុនអ្នកបានចិញ្ចឹមសត្វស្លាបជាច្រើនក្បាលសម្លេងនៃការណាត់ជួបដែលកំពុងកើនឡើងសម្លេងនៅតែបន្លឺឡើងក្នុងត្រចៀកខ្ញុំលោកកេយិនជួនតើអ្នកធ្លាប់គិតអំពីវាទេថ្ងៃណាមួយគាត់នឹងដួលហើយរលត់ជង្គង់ជំនួសខ្ញុំទោះបីជាយើងគ្រាន់តែជាមិត្តរួមថ្នាក់ធម្មតាក៏ដោយខ្ញុំមិនអាចបង្ហាញការព្រួយបារម្ភខ្លះដល់អ្នកបានទេប៉ុន្តែអ្នកមិនអាចប៉ះខ្ញុំបានទេលោកកេយិនជួនហេតុអ្វីខ្ញុំតែងតែមានអារម្មណ៍ថាតើអ្នកកំពុងគិតពីខ្ញុំមែនទេលោកកេយិនជួនផ្ដល់ឱកាសឲ្យអ្នកតើភាពស្មោះត្រង់របស់អ្នកអាចឆេះបានយូរប៉ុណ្ណាទេខ្ញុំស្រឡាញ់លីនស៊ូស៊ូឥឡូវនេះមិនមែនស៊ូលែនយូទេត្រូវធ្វើអ្វីតើ1000ជាអ្វីខ្ញុំមិនអាចជួយខ្លួនឯងបានទេខ្ញុំនឹងទៅថ្នាក់ភ្លាមខ្ញុំចង់ត្រឡប់ទៅថ្នាក់រៀនវិញលោកកេយិនជួនសូមអបអរសាទរចំពោះការឈ្នះចំណាត់ថ្នាក់លេខ1អរគុណចំណាត់ថ្នាក់របស់អ្នកក៏ល្អខ្លាំងដែរលោកកេយិនជួនក្មេងល្ងងឲ្យលីនស៊ូស៊ូកម្មវិធីពិតប្រាកដទើបតែចាប់ផ្ដើមប៉ុណ្ណោះតើដៃរបស់អ្នកមិនអីទេដៃខ្ញុំមិនអីទេហេតុអ្វីមានអ្វីខុសជាមួយច្រមុះរបស់អ្នកទេអនុញ្ញាតឲ្យខ្ញុំមើលហេតុអ្វីកេយិនជួនខ្ញុំសង្ឃឹមថាអ្នកយល់យើងគ្រាន់តែជាមិត្តរួមថ្នាក់ប៉ុណ្ណោះមិនស្ថិតក្នុងទំនាក់ទំនងស្នេហាទេកេយិនជួនមកទីនេះមួយផ្លែតមានលីកសាឡា100នៅសប្តាហ៍ក្រោយប្រារព្ធឡើងនៅទីក្រុងជៀងឆេងសាឡាបានសម្រេចចិត្តផ្ញើជូនអ្នកនិងស៊ូឡានយឺតោះទៅជាមួយគ្នាប្រកាសណាស់ខ្ញុំពិតជាត្រូវការយល់ព្រមពីអ្នកលីកសាឡារាប់រយហេតុអ្វីបានជាខ្ញុំមិនបានឮអំពីរឿងនេះកាលពីជាតិមុនលោកគ្រូខ្ញុំនឹងគិតអំពីវាគីកាវ៉ារឿងស្នេហារបស់អ្នកជាមួយលីនស៊ូស៊ូកុំធ្វើសកម្មភាពតាមអំពើចិត្តវាបានបំផ្លាញអនាគតរបស់គាត់សិស្សពូកែដូចអ្នកដែរអនាគតប្រកាសជាភ្លឺស្វាងសូមផ្ដល់ចម្លើយមកខ្ញុំយ៉ាងយូរត្រឹមថ្ងៃស្អែកនេះមិនអាចជាស៊ូឡានយឺបានទេទាំងនេះគឺជាវិធីសាស្ត្ររបស់អ្នកក្នុងការចូលទៅចិត្តខ្ញុំអរគុណលោកគ្រូតើលោកគ្រូយ៉ាងនឹងគូជីងឈួនយកស្របទេគាត់បាននិយាយថាគាត់ត្រូវគិតអំពីវាឈុំទៅរកព្រះច័ន្ទចាប់តាំងពីអ្នកដឹងរួចហើយអ្នកគ្មានអនាគតជាមួយកេយិនឈួនទេហេតុអ្វីយើងនៅតែគូព្យាបាលគាត់ដើម្បីដេញតាមលោកគ្រូយ៉ាងសម្រាប់ខ្ញុំមានអ្វីមួយដែលកាន់តែរំជួលចិត្តជាងរឿងស្នេហាវិទ្យាល័យទៅទៀតតើអ្វីដែលគួរឲ្យចងចាំជាងនេះតើលោកគ្រូយ៉ាងចង់ជួបអ្នកអំពីអ្វីនាងចង់ឲ្យខ្ញុំទៅការចូលរួមក្នុងលីកសាឡារាប់រយជាមួយអ្នកណាស៊ូឡានីហេតុអ្វីមានអ្វីខុសស៊ូច្រណែនគេទៀតហើយនេះបង្ហាញថានាងនៅតែខ្វល់ពីខ្ញុំលោកកេយិនឈួនអ្នកពិតជាមិនអាចលះបង់បានទេពន្លឺព្រះច័ន្ទពណ៌របស់អ្នកខឹងហើយតើអ្នកចង់ចូលរួមទេខ្ញុំត្រូវគិតអំពីវាដោយប្រុងប្រយ័ត្នហេតុអ្វីខ្ញុំបានសម្រេចចិត្តហើយកុំទៅរឿងបង្ហាញខ្លួនបែបនេះខ្ញុំពិតជាមិនទៅទេខ្ញុំបានសន្យាជាមួយអ្នករួចហើយខ្ញុំនឹងជួយអ្នកជាមួយនឹងការសិក្សារបស់អ្នកនៅសល់តែប៉ុន្មានខែទៀតប៉ុណ្ណោះរហូតដល់ការប្រឡងចូលមហាវិទ្យាល័យយើងត្រូវប្រណាំងប្រជែងនឹងពេលវេលាតើខ្ញុំល្ងងម្លេះហេតុអ្វីតើខ្ញុំល្ងងម្លេះមិនមែនល្ងងទេអ្នកគ្រាន់តែមិនបានដាក់ចិត្តលើវាទេដាក់ឲ្យសិក្សាមិនត្រឹមត្រូវទេកាលពីអតីតកាលខ្ញុំចង់តាមរកអ្នកខ្ញុំអាចធ្វើវាដោយខ្លួនឯងបានចូលរៀននៅសាកលវិទ្យាល័យស៊ីងហ៊ូនិងសាកលវិទ្យាល័យប៉េកាំងហេតុអ្វីតើគាត់នឹងធ្វើអ្វីមិនដែលរកឃើញអ្នកពាក់វ៉ែនតាខ្មៅធំពួកគេគួរឲ្យស្រឡាញ់ណាស់ខ្ញុំល្ងងណាស់វាបានបាត់ទៅអ្នកពិតជាគួរឲ្យស្រឡាញ់ណាស់សៀវភៅគំនូរព្រាងដែលត្រូវបានរឹបអូស
មេរៀនថ្ងៃនេះខ្ញុំនឹងពន្យល់អ្នកអំពីអនុគមការ៉េតើនេះមិនមែនជាអ្វីដែលយើងរៀននៅឆ្នាំទី3នៃវិទ្យាល័យទេតើអ្នកអាចទេនឹងមិនលីនស៊ូស៊ូអ្នកគួរឲ្យស្រឡាញ់ណាស់ហេតុអ្វីបានជាសាធារណជនគួរអភ័យទោសឲ្យគាត់ថ្ងៃនេះត្រូវញ៉ាំអ្វីលីនយ៉ាងហេតុអ្វីបានជាអ្នកនៅតែមិនពូកែដូចទៅជិនឈួនចូលយើងនិយាយអំពីលីនយ៉ាងស៊ូអូតូញ៉ាំមុនគេខ្ញុំនឹងបង្រៀនអ្នកមួយមេរៀនក្នុងពេលបន្តិចទៀតយល់ព្រមខ្ញុំយល់ហើយខ្ញុំមិនដឹងថាហេតុអ្វីទេលោកកាជិនឈួនលីនស៊ូពូកែអត់ធ្មត់ណាស់ខ្ញុំជឿថាក្នុងកាលៈទេសៈបែបនេះអ្នកនឹងមានឱកាសតិចជាងមុនទៅទៀតដូច្នេះអ្នកចង់ចូលរួមជាមួយខ្ញុំកម្លាំងតើអ្នកគិតថាខ្ញុំត្រូវការទេជំនួយរបស់អ្នកនោះពិតជាអួតអាងណាស់ខ្ញុំបានឮរឿងនោះកាលពីពេលមុនឪពុករបស់អ្នកត្រូវបានបញ្ជូនទៅបន្ទប់ឯកការព្យាបាលដោយអ្នកជំនាញបរទេសគឺចាំបាច់ប៉ុន្តែអ្នកមិនមានលទ្ធភាពទិញសំបុត្រយន្តហោះទេអ្នកប្រហែលជាមិនអាចប្រមូលវាទាំងអស់បានទេដូច្នេះតើអ្នកកំពុងព្យាយាមនិយាយអ្វីឲ្យប្រាកដប្រសិនបើតើអ្នកអាចប្រៀបធៀប